គេហៅថាទស្សនភាពមួយកើតឡើងគឺមានដូចមនុស្សមូលទ្វារអញ្ចឹងទ្វារស្ទូឌីយោគឺជាប់ហ៎អត់ហើយមិនមែនចេះតែហើបហើបប្រេះផ្ដាស់ទេមូលហ្មងសំឡេងមនុស្សមូលផ្សេងសំឡេងរបូតផ្សេងរបូតតែកលឹះទេប៉ុន្តែបើសំឡេងមូលគឺក្រឹកហើយរុញប្រហើបមកអញ្ចឹងគេគេវាលាវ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 ចិត្តលក់ហ្នឹងណាគឺមានអារម្មណ៍ថាគេយកអាប្រដាប់ជូតផ្ទះមកមកអូសលើមុខចេះបាទរបៀបថាយកមកមកអូសលើមុខយើងចេះ អឺបែបអូអញ្ចឹងហើយមានអារម្មណ៍ថាខ្លួនឯងនឹងសើមខ្ញុំក៏លេចទៅឃើញតែមកកាត់ខ្លួនទេបាទឃើញតែមកកាត់ខ្លួនទេខាងក្រោមគឺអត់មានទេ តែមកកណាត់ខ្លួនទេជាក្មេងស្រីអាយុលបាក់14អា10 15 16ឆ្នាំហ្នឹង អនុញ្ញាតលវនកាយថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈគ្រប់នឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីចាស់ចង្គៀងរាត្រីនៅក្នុងកម្មវិធីរបស់យើងគឺជាកម្មវិធីថ្មីមួយដែលបង្កើតឡើងដែលនឹងផ្ដិតយកនៅទស្សនវិជ្ជាក៏ដូចជាពាក់ព័ន្ធជាមួយនឹងជំនឿចាវិញ្ញាណអរូបចាក៏ដូចជាអសុរកាយចាក៏ដូចជាបិសាចផ្សេងផ្សេងលក្ខណៈដែលប្រិមត្តនឹងទស្សនិកជនដែលបានជួបផ្ទាល់ហើយក៏បានចែករំលែកនៅក្នុងកម្មវិធីរបស់យើងទស្សនិកជននៅក្នុងកម្មវិធីរបស់យើងនេះផងដែរក៏មានវត្តមានបង្លិជាដៃគូរបស់នាងខ្ញុំនៅក្នុងការចែករំលែកចាក៏ដូចជាចែករំលែកជាមួយនឹងទស្សនវិជ្ជាដែលបង្លិបានជួបផ្ទាល់ចាក៏ដូចជាប្រិមត្តដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរ បាទអរគុណណាស់បាទប្រិមិត្តលោកអ្នកនាងដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីចង្គៀងរាត្រីបាទអញ្ចឹងនេះគឺជាคลิปទី1នៃកម្មវិធីរបស់យើងអាចនិយាយបានថាជាការបើកឬក៏ចាប់ផ្ដើមនៃកម្មវិធីនេះហើយកម្មវិធីនេះទៀតសោតដោយកញ្ញាកកូបានលើកឡើងអញ្ចឹងគឺយើងនឹងលើកយករឿងរ៉ាវដែលពាក់ព័ន្ធទៅនឹងពពួកអមនុស្សឬក៏ជំនឿទៅលើដួងវិញ្ញាណ ចា៎ បាទអញ្ចឹងមានពពួកខ្មោចព្រាយអសុរកាយជំនាងមរិញគងវិលក៏ដូចជាពពួកជំនឿទៅលើអឋានផ្សេងផ្សេងបាទអញ្ចឹងយើងនឹងលើកយកនៅរឿងរ៉ាវទាំងនេះមកបាទជម្រាបជូនទៅកាន់លោកអ្នកនាងឲ្យបានជ្រាបតាមរយៈកម្មវិធីមួយនេះហើយកម្មវិធីយើងទៀតសោតក៏បាទផ្ដល់ឱកាសជូនសម្រាប់ពុកម៉ែបងប្អូនដែលលោកបាទមានជំនឿបាទទៅលើបាទជំនឿវិញ្ញាណឬក៏មានជំនឿទៅលើពពួកអមនុស្សទាំងអស់ធ្លាប់ជួបធ្លាប់ឃើញបាទធ្លាប់មានអារម្មណ៍បាទណាពាក់ព័ន្ធទៅនឹងពពួកបាទអមនុស្សទាំងអស់នោះក៏អាចចែករំលែកមកកាន់កម្មវិធីយើងហើយក្រុមការងារនឹងបាទលើកយកនៅរឿងរ៉ាវរបស់លោកអ្នកនាងមកនិទានជូនតាមរយៈកម្មវិធីមួយនេះហើយក៏នឹងបាទឈានទៅដល់ការអញ្ជើញពួកគាត់បាទចូលរួមបាទនៅក្នុងកម្មវិធីយើងដើម្បីលើកយកនៅរឿងរ៉ាវដែលពួកគាត់បានឃើញឬក៏ទស្សនវិជ្ជាដែលកើតឡើងបាទទៅលើពួកគាត់ជុំវិញជំនឿអរូបីនេះ ចាបញ្ជាក់ជូនទៅកាន់ទស្សនិកជនសម្រាប់លោកអ្នកនាងដែលមិនជឿទៅលើជំនឿចាក៏ពុំមានការប្រមាថផងដែរចាអរគុណយ៉ាងណាដែរបងលីសុខទុក្ខយ៉ាងណាដែរសម្រាប់ថ្ងៃនេះ បាទសុខទុក្ខធម្មតាកូកូ ចាមានអារម្មណ៍ថាយើងចាប់ផ្ដើមនៅក្នុងកម្មវិធីបាទអញ្ចឹង snow ធម្មជាតិនៃក្អាត់យំក៏ដូចជាបាទពាក់ព័ន្ធទៅនឹងអារម្មណ៍បាទពាក់ព័ន្ធទៅនឹងអារម្មណ៍គឺទទួលបានបាទទទួលបានប្លែក អរគុណតាមទទួលបានមកគឺបងលីធ្លាប់ជួបរឿងជាច្រើនដែលតាក់ទងជាមួយនឹងផ្ដើមពីមនុស្សដែលមិនជឿคล้ายទៅជាអ្នកដែលជឿ បាទ ចាចង់ដឹងថាសម្រាប់បងបងជាជាពេលនៅក្នុងពេលនេះខ្ញុំដឹងថាបងប្រកាសជាជឿទៅលើរឿងវិញ្ញាណ បាទ ចាហើយមូលហេតុអ្វីដែលបងបានជឿបើបងសម្រេចចិត្តថាជឿថាបងជួបរឿងនឹងខ្លួនឯងផ្ទាល់ឬក៏បងជួបពីមនុស្សជុំវិញខ្លួនដែលបានជួបហើយចែករំលែកមកកាន់បងធ្វើបងជឿទៅលើថាពិតជាមានវិញ្ញាណនិងពិតជាមានអមនុស្សពិតប្រាកដ បាទជំនឿទៅលើដួងវិញ្ញាណឬក៏ជំនឿទៅលើពពួកអមនុស្ស ចា បាទតាមពិតទៅកន្លងមកខ្ញុំបាទផ្ទាល់ដូចបងប្អូនយើងមួយចំនួនអញ្ចឹងលោកអត់ជឿទេបាទបងប្អូនមួយចំនួនដែលអត់ជឿទៅលើដួងវិញ្ញាណថាមានពពួកខ្មោចព្រាយអសុរកាយជំនាងមរិញឬក៏ពពួកអឋានអីផ្សេងផ្សេងបាទយើងអត់ជឿដូចគ្នាខ្ញុំមិនដែលជឿទេប៉ុន្តែអ្វីដែលអាចធ្វើឲ្យខ្ញុំជឿបានគឺរឿងរ៉ាវទាំងអស់នោះវាកើតឡើងលើខ្លួនឯង បាទ បងជួបខ្លួនឯងផ្ទាល់ ជួបខ្លួនឯងផ្ទាល់មិនមែនជាការនិទានពីអ្នកដទៃប្រាប់គឺជាការជួបដោយការប្រមាថខ្លួនឯង ជួប បាទ នឹងជួបប្រហែលដងដែរបងអាចនិយាយបានថាប្រហែលដងដែលធ្វើឲ្យបងចាប់ផ្ដើមជឿឬក៏ជឿតាំងពីជួបលើកដំបូង អឺជុំវិញការជឿទៅលើដួងវិញ្ញាណនេះខ្ញុំជឿនៅទីតាំងតែមួយទេបាទជឿនៅនៅលើទីនៅទីតាំងតែមួយប៉ុន្តែក្នុងកំឡុងពេល2ដង អូ បាទក្នុងកំឡុងពេល2ដង ចា មានន័យថាម្ដងមកជុំទេទី2គឺជឿសុបតែម្ដង ចា អញ្ចឹងថ្ងៃនេះខ្ញុំនឹងចែករំលែកនៅរឿងរ៉ាវថាមូលហេតុអីដែលខ្ញុំជឿថាមានជំនឿអរូបីឬក៏មានពពួកខ្មោចព្រាយពិតប្រាកដឬក៏មានដួងវិញ្ញាណពិតប្រាកដ ឥឡូវកុំឲ្យខាត់ពេលវេលាយូរប្រិមត្តទស្សនិកជនខ្ញុំសូមឲ្យបងលីចែករំលែករឿងដែលធ្វើរឿងមួយដែលបងជឿដែលថា បាទ ដែលដែលបងអន់ជួបផ្ទាល់ហើយបងជឿនឹងដិតជាប់នៅក្នុងអារម្មណ៍របស់បងតែម្ដងណាចាចែករំលែករឿងហ្នឹងទៅកាន់ប្រិមត្តតិចមើលខ្ញុំក៏ចង់ដឹងដែរថាតើរឿងហ្នឹងវាបែបណាបានធ្វើឲ្យបងពីមនុស្សដែលអត់ជឿខ្លាចទៅជាមនុស្សដែលជឿចា បាទកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរខ្ញុំលើកយករឿងរ៉ាវដែលកើតឡើងចំពោះខ្ញុំបាទផ្ទាល់ ចា បាទដំបូងឡើយខ្ញុំជាមនុស្សម្នាក់ដែលយើងនៅវ័យជំទង់បាទយើងពេញដើរ ចា បាទអញ្ចឹងរឿងទាំងអស់ហ្នឹងយើងអត់ជឿទេហើយយើងអត់ខ្លាច អឺហឹម បាទកាលពីលបាក់ឆ្នាំ2000 2010ជាងបាទ2010 15 16ឬក៏17បាទខ្ញុំចាប់ផ្ដើមខ្ញុំនៅធ្វើជាពិធីករវត្ថុបាទខ្ញុំធ្វើពិធីករវត្ថុយើងធ្វើច្រើនកន្លែងក៏ប៉ុន្តែមានវត្ថុមួយដែលដែលមានមេគាត់ជាជនជាតិថៃបាទជាជនជាតិថៃអញ្ចឹងយើងដាក់ពាក្យទៅធ្វើមួយកន្លែងទៀតជាមួយគាត់គាត់ទៅជួលទីតាំងមួយទីតាំងហ្នឹងខ្ញុំអត់ប្រហើបផ្ទះហ្នឹងផ្ទះនៅណាទេ ចា ប៉ុន្តែអាចប្រាប់ម្លុកបានគឺនៅទួលសកែ អូ បាទនៅ ខាងសកែ ហ្នឹងហើយបាទនៅ សីកែវ សីកែវបាទ ចា នៅម្ដុំទួលសកែបាទអញ្ចឹងជនជាតិថៃគាត់ជួលផ្ទះហ្នឹងដើម្បីបើកស្ទូឌីយោខាងក្រោមគាត់បើកកន្លែង Steam Sauna Spa អញ្ចឹងទៅខាងលើបន្ទប់ឡាវទឿហ្នឹងទល់មុខគ្នាបន្ទប់ឡាវទឿហ្នឹងគឺស្ទូឌីយោខាងលើផុតបង្អស់គឺជាកន្លែងស្នាក់នៅរបស់ operator ចា បាទ ផ្ទះហ្នឹងតម្រង់ផ្ទះបែបម៉េចដែរបងផ្ទះដាច់ដោយឡែកឬមួយក៏ផ្ទះបែបប្រភេទជាវីឡាឬមួយក៏ផ្ទះជាប់ជាប់ ផ្ទះល្វែងបូរីបូរីផ្ទះបូរីបែប អូ ផ្ទះល្វែងគឺជាប់ជាប់គ្នា អូចា ជាប់ជាប់គ្នាអឺ0អឺអីចឹងទៅណា ប្រហែលជាន់ដែរផ្ទះហ្នឹងបង ដូចជា3ជាន់ អូហូ បាទ ចា 3ជាន់អញ្ចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមចូលធ្វើការនៅទីនោះអឺមេជនជាតិថៃដោយសារតែគាត់មានជំនឿបាទអញ្ចឹងទៅគាត់ក៏បង្កើតកម្មវិធីមួយដែលកម្មវិធីហ្នឹងនៅប្រទេសថៃក៏គេធ្លាប់ធ្វើនៅខ្មែរយើងក៏មាន MC យើងធ្លាប់ធ្វើពីមុនដែរ ចា ដែលតាក់ទងទៅនឹងការនិទានរឿងអមនុស្សនឹងឯងបាទខ្ញុំក៏ទទួលយកដោយសារតែខ្ញុំអត់ខ្លាចខ្ញុំមិនដើរខ្លាចទេអញ្ចឹងខ្ញុំទទួលយកកម្មវិធីហ្នឹងហើយម៉ោងដែលធ្វើដូចជា10 11 11 12 11 12 យប់ហ៎ ចា បាទអញ្ចឹងស្ងាត់ហើយហើយនៅក្នុងផ្ទះហ្នឹងគឺមានតែ operator ម្នាក់ទេពេលដែលទៅធ្វើហ្នឹងគឺបើសិនជាខ្ញុំទៅតែម្នាក់ឯងគឺតែម្នាក់ឯងពីរនាក់ជាមួយគាត់ទេ ចា បាទបើយកគ្នាទៅប្រហែលអ្នកគឺប៉ុណ្្នឹងអ្នក មានន័យថា គេចេញអស់ហើយ ចាក្រុមការងារចេញអស់ហើយវេន បាទ ថ្ងៃចា វេនថ្ងៃគេចេញអស់ហើយ ហ្នឹងហើយ ដល់វេន10 11 11 12យប់ហ្នឹងគឺបើយើងជាពិធីករម្នាក់ទៅមានតែជាមួយអូពេទេ អឺហឹមចា អញ្ចឹងថ្ងៃមួយខ្ញុំបានទៅធ្វើកម្មវិធីហ្នឹងតែពិតខ្ញុំធ្វើច្រើនថ្ងៃមកដែរហើយតែអត់តាន់អីទេ ហ្នឹងហើយ នៅពេលដែលខ្ញុំសម្រេចចិត្តខ្ញុំជ្រើសរើស background មួយបងប្អូនណាខ្ញុំជ្រើសរើស background មួយអឺអញ្ជើញគ្រូបងប្អូនអាច search នៅក្នុង YouTube ទៅអញ្ជើញគ្រូឬក៏បទកតងខៀវបាទបទអញ្ជើញគ្រូតូចគ្រូធំមកសន្ធិដ្ឋឲ្យឆាប់រា ហ្នឹងហើយ ប្រប្រាស់ជើងព្រៃកតងខៀវអីចឹងទៅ ចា អញ្ចឹងខ្ញុំយកបទហ្នឹងជា background របស់ខ្ញុំពេលដែលចូលមុនបើកកម្មវិធីខ្ញុំខ្ញុំចាក់បទហ្នឹងខ្ញុំបើក speaker ឮនៅក្នុងបន្ទប់ហ្នឹងទាំងអស់បាទ ចាជាទូទៅនៅក្នុង studio វិទ្យុ បាទនៅក្នុង studio វិទ្យុផ្សាយ ដែរចា ហ្នឹងហើយយើងបើកមកបើកឡើងងុំហ្មង ចា ពេលខ្លះមិនបាច់ស្ដាប់កាសក៏បានដែរបើកឡើងលឺហ្មងអញ្ចឹងអាបទហ្នឹងពេលដែលចាក់ម្ដងម្ដងវាវាហាក់បីដូចជាសធប់វាវាស្ដាប់ទៅព្រឺព្រួចហ្មងបាទស្ដាប់ទៅព្រឺព្រួចប៉ុន្តែយើងអត់ខ្លាចទេអញ្ចឹងថ្ងៃមួយខ្ញុំបានយកអឺភរិយារបស់ខ្ញុំកាលនោះយើងអត់ទាន់រៀបការទេយើងត្រូវនៅមើលចិត្តគ្នាគាត់មកខ្ញុំចេញពីញ៉ាំអីមកធ្វើ កម្មវិធីតែម្ដង ហ្នឹងហើយ អញ្ចឹងយើងចូលទៅក្នុង studio ហ្នឹងបាទពីរនាក់គាត់នៅអង្គុយមួយជាហៀងយើងនៅអង្គុយមួយជាហៀងដើម្បីបញ្ជាឧបករណ៍ ចា បាទរៀបចំកម្មវិធីហ្នឹងហើយ operator គាត់នៅជាន់លើ ចា បាទគាត់នៅជាន់លើអញ្ចឹងអស់ម៉ោងគាត់ហើយពេលដែលយើងចូលកាន់កម្មវិធីគាត់ទៅលើបាត់ហើយ ចាពួកយើងយើងបច្ចេកទេសខ្លួនឯង ខ្លួនឯងអីខ្លួនឯងទាំងអស់ ខ្លួនឯង បាទយើងធ្លាប់ធ្វើដឹងហើយកូកូ ចាចា បាទអញ្ចឹងខ្ញុំចាប់ផ្ដើមចាក់បត់ហ្នឹងខ្ញុំចាក់បត់អន្តងបត់អញ្ជើញគ្រូហ្នឹងបងប្អូនចាក់អត់ទាន់ចប់ទេស្រាប់តែមានគេហៅថាទស្សនវិជ្ជាមួយកើតឡើងគឺមានដូចមនុស្សមូលទ្វារអញ្ចឹងទ្វារស្ទូឌីយោគឺជាប់ហ៎អត់ហើយមិនមែនចេះតែហើបហើបប្រេះផ្ដាស់ទេមូលហ្មងសំឡេងមនុស្សមូលផ្សេងសំឡេងរបូតផ្សេងរបូតតែកលឹះទេប៉ុន្តែបើសំឡេងមូលគឺក្រឹកហើយរុញប្រហើបមក ហើយប្រឡែងវិញលាន់ក្រឹកវិញអញ្ចឹងគឺសំឡេងមូលហ្នឹងណាលាន់ក្រឹកមកខ្ញុំអត់ទាន់ដាក់កាសចូលទៅជាទេណាអត់ទាន់ដាក់ចូលជាទេយើងនៅបើកប្រហើប speaker បើកក្រឹកមករុញទ្វារមកប្រហើបប្រហែលជាប៉ុណ្្នឹងបាទរុញបើកមកប្រហែលជាប៉ុណ្្នឹងល្មមមកខ្លួនមនុស្សចូលណា អារម្មណ៍អឺពេលនេះថាដល់ពេលដែលយើងស្ដាប់ឮសំឡេង snow បើកទ្វារហ្នឹងណាដូចមានអារម្មណ៍ថាមនុស្សកាន់មនុស្ស បាទដូច កាន់កលឹះ មនុស្សកាន់បើកទ្វារចូលទៅមកតែម្ដងដោយសារម៉េចខ្ញុំអង្គុយបែរមុខអញ្ចឹងទ្វារអញ្ចឹងទ្វារតហ្នឹងបាទទ្វារតហ្នឹងនៅមុខយើងអញ្ចឹងដល់ពេលក្រឹកមកយើងមិនសម័យថាមនុស្សបើកចូលមក ចាហើយទ្វារហ្នឹងហើប បាទទ្វារនឹងហើបមកដូចមនុស្សរុញព្រឹបឲ្យរុញចូលមកអញ្ចឹងណាយើងមិនមើលថាអ្នកណាអ្នកមកអ្នកណាមក ចាចា អញ្ចឹងយើងគិតថាជា operator គឺជា operator ព្រោះមនុស្សមានតែ3នាក់ទេ ចា ពេលដែលយើងឡើងមកនោះគឺយើងអ្នកចាក់សោខាងក្រោមទៀតបាទចាក់សោឲ្យចិត្តឲ្យអស់ហើយយើងឡើងមកចូល studio គាត់ទៅលើអញ្ចឹងមានតែ3នាក់គត់អត់មានអ្នកណាផ្សេងទេបើកទ្វារមកពុបយើងគិតថា operator យើងយើងខំអើតមើលអញ្ចឹងស្រាប់តែអត់ឃើញមនុស្សអត់ឃើញមនុស្សខ្ញុំក៏មានអារម្មណ៍ប្លែកហើយមើលមុខគ្នាមួយជាមួយនឹងអឺភរិយាខ្ញុំ ចា បាទខ្ញុំក៏ស្ទុះភ្លាមដោយសារថាយើងជំនាន់នោះយើងអត់ខ្លាចទេខ្ញុំអត់ខ្លាចហើយចង់ដឹងខ្ញុំដកកាសចេញពីកកាសយើងពាក់នៅកកដកចេញរត់ស្ទុះទៅហ្មងហើយក៏ទាញទ្វារប្រហើបអើតមើលចេះ តែអារម្មណ៍បងពេលហ្នឹងបងខ្លាចចាប់អារម្មណ៍ថាអឺគិតគិតថាវាជាប្រភេទអរូបឬមួយក៏គិតថាជាបច្ចេកទេស ដំបូងខ្ញុំគិតថាជាបច្ចេកទេសទេ អូអារម្មណ៍ ព្រោះបើកទ្វារមកហ្នឹងគឺបើកទ្វារសម្រាប់មនុស្សទាំងអស់សម្រាប់មនុស្សបើកទ្វាររុញមកហើយយើងខំអើតមកមិនឃើញមនុស្ស ចា ដល់តែពេលអត់ឃើញមនុស្សខ្ញុំក៏ដោះអានេះចេញខ្ញុំរត់ចេញទៅរត់ចេញទៅខ្ញុំអើតមើលអត់មានឃើញមនុស្សទេតែលាន់សម្រាប់ជើងមនុស្សរត់ឡើងលើសម្រាប់ជើងមនុស្សច្បាស់យប់ម៉ោង10យប់ម៉ោង10យប់ហើយផ្ទះយើងបិទជិតมันមានឡានម៉ូតូណាជិះឲ្យលឺខ្ទោទៅដល់ទេចង់និយាយថាបើលាន់តែអីធ្លាក់មួយគឺលាន់ស្នូតែម្ដង ចា បាទសម្រាប់ជើងមនុស្សរត់ឡើងហ្មងមិនមែនរត់ជើងទៅទេគឹបទឹបទឹបទេមានស្បែកជើងមានអីព្រឹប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 ឡើងទៅហ្មងខ្ញុំក៏ឡើងតាមដែលចិត្តនឹងគិតថាជា operator ហើយ អត់ពេលហ្នឹងអារម្មណ៍ដែលបងរត់តាមហ្នឹងអត់តន់អត់តន់មានអារម្មណ៍ថាខ្លាច អត់ទេអត់ខ្លាចទេពេលនោះអត់មានខ្លាចអីទាំងអស់ គឺគិតថា ខ្ញុំគិតថាជា operator ចា ខ្ញុំគិតថាគាត់មកបន្លាចខ្ញុំព្រោះ operator ខ្ញុំមិត្តភក្តិគ្នា ហ្នឹងហើយ ស្គាល់គ្នាយើងរាប់អានគ្នាអញ្ចឹងខ្ញុំគិតថាបែរគាត់មកបន្លាចដោយសារម៉ោងនោះម៉ោងកម្មវិធីខ្មោចកម្មវិធីនិទានពីពីដួងវិញ្ញាណ ចា អញ្ចឹងបែរគាត់មកបន្លាចអញ្ចឹងក៏ខ្ញុំរត់ឡើងដេញទៅពុបខ្ញុំរត់ឡើងព្រឹបព្រឹបព្រឹបតាមសម្រាប់ជើងហ្នឹងគឺទៅដល់បន្ទប់គាត់ពុបខ្ញុំក៏បើកទៅគាត់ចូលបន្ទប់ទឹកគាត់នៅក្នុងបន្ទប់ទឹកខ្ញុំក៏ក៏គោះសួរគាត់ថាមិញគាត់អ្នកបើកទ្វារខាងក្រោមឯងរត់ឡើងមកលើមែន ចា ហើយខ្ញុំនិយាយអាមឹងជាមួយគាត់ណាគាត់ថាអត់ទេហើយគាត់ថាខ្ញុំឈួតទេថាឈួតទេគាត់នៅបន្ទប់ទឹកហើយគាត់ពិតជាមួយទឹកមែនអូពេលទៅកំពុងតែមួយទឹកចាក់សោបន្ទប់បន្ទប់ទឹកនឹងមួយទឹក ចឹងបន្ទាប់ពីបង ហើយខ្ញុំសួរគាត់ហើយខ្ញុំសួរគាត់ច្បាស់ខ្ញុំសួរថាហើយប្រកាសអត់ថាហើយប្រកាសអត់ថាមិញមែនហើយ ហ្នឹងហើយ ហើយគាត់គាត់ថាជាឈួតទេគាត់នៅតែថាជាឈួតបច្ចុប្បន្នគាត់នៅប្រទេសកូរ៉េប្រហែលជាគាត់អាចមើលឃ្លីបនេះហើយគាត់អាចចូលខមមិនបានថ្ងៃណាមួយពេលដែលគាត់ត្រឡប់មកខ្មែរខ្ញុំនឹងហៅគាត់មកសួរពីរឿងហ្នឹងបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងគាត់ថាខ្ញុំឈួតខ្ញុំក៏ចុះទៅវិញខ្ញុំនឹកឃើញថាគាត់ខ្លាចហើយដោយសារកន្លងមកគាត់ក៏ធ្លាប់និយាយរឿងអីប្លែកប្លែកដែលគាត់មកគេងហ្នឹងណាគេងអត់លក់ចេះមិនមិនប្រហើប្រហើប្រាប់យើងដែរអញ្ចឹងខ្ញុំក៏ខ្លាចគាត់ខ្លាចនៅធ្វើការអត់កើតយើងក៏ត្រឡប់ចូលមកវិញណាមួយដល់ដល់ background បើកចោលយូរហើយចូលចូលមកធ្វើកម្មវិធីវិញអញ្ចឹងខ្ញុំចូលមកធ្វើកម្មវិធីធម្មតាបងប្អូនខ្ញុំធ្វើធម្មតាធម្មតាទៅស្រាប់តែស្រាប់ឡើងលឺសម្រាប់ទៀតណាសម្រាប់ជើងទៀតណាយើងក៏គិតថាប្រហែលជាសង្ស័យអាចេកវាចុះមកក្នុងចិត្តគិតអញ្ចឹងហើយជា ចុះមកក៏មើលមុខជាមួយនឹងខាងភរិយាខ្ញុំហើយខ្ញុំឲ្យគាត់ទៅបើកអញ្ចឹងគាត់ទៅបើកគាត់អើតមើលតែគាត់បើករៀងបែបខ្លាចណាគាត់គាត់ទទួលអារម្មណ៍ខ្លាចហ្មងអញ្ចឹងគាត់បើកមើលអត់ឃើញទេអត់មានអីទេអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍ហើយពេលហ្នឹងខ្ញុំមានអារម្មណ៍ថាអាយ៉ាប្លែកដែរពិតជាប្លែកដែរ អាពេលលើកទី1ដែលបងត្រឡប់ចូលមកធ្វើការងារវិញណា បាទ កន្លែងអារម្មណ៍ពេលហ្នឹងអត់ទាន់ដឹងអត់ទាន់គិតថានេះទេ អឺខ្ញុំខ្ញុំគិតថាប្លែកប៉ុន្តែអត់ខ្លាច ចាគាត់ ទី តែប្លែក 1នៅគិតថាអចេញវានិយាយច្បាស់ព្រោះវាអត់កុហកទេ ចា មិត្តភក្តិខ្ញុំហ្នឹងណា ចា គាត់អត់ចេះកុហកទេក៏យើងក៏គិតដែរតែគិតថាចុះលោកគាត់លេងយើងចាំមើលចេញពីបន្ទប់ទឹកវិញ ហ្នឹងហើយតែ អារម្មណ៍ហ្នឹងនៅបែបហ្នឹង មិនតមានអារម្មណ៍ថាខ្លាចទេ បាទអត់ទាន់មានអារម្មណ៍ខ្លាចទេអញ្ចឹងខ្ញុំនៅបន្តចប់ពេលដែលឮសំឡេងហ្នឹងគាត់ទៅមើលហើយគាត់ភរិយាខ្ញុំគាត់ខ្លាច ចា គាត់ខ្លាចក៏បិទទ្វារធម្មតាទៅគាត់អើតមើលឃើញបិទធម្មតាមកសន្ទុះក្រោយមកវាធ្លាក់អាក្តារធម្មតានៅស្ទូឌីយោគេមានអាក្តារខៀនយើងដើម្បីកត់អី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  spot ចូលថ្មីអីចឹងណា ចា បាទ spot ចូលថ្មីចូលអីចឹងទៅកត់នៅក្រោយ ធ្លាក់ធ្លាក់មកចឹងទៅបង បាទអឺមុននឹងធ្លាក់ខ្ញុំមានអារម្មណ៍ថាដូចតិចតិចខ្យល់តិចបាញ់ពីម៉ាស៊ីនតិចមកប៉ុន្តែរាល់ដងវាអត់អញ្ចឹងតែពេលហ្នឹងដូចយ៉ាងប្រប្រាស់ប្រប្រាស់ប្រប្រាស់នៅក្រោយក្រោយខ្នងបែបប្រភពប្រភពបែបខ្យល់តិចគេបាញ់បាញ់មកវាខុសពីធម្មតានៅក្នុងស្ទូឌីយោបានបន្តិចដាច់ធ្លាក់អាហ្នឹងមកតែម្ដងបាទធ្លាក់គ្រប់តែយើងខ្ញុំគាត់ខ្លាចខ្ញុំដឹងថាគាត់ខ្លាចពេលហ្នឹងគឺគាត់ខ្លាចហ្មងប៉ុន្តែខ្ញុំក៏ទទួលអារម្មណ៍ខ្លះប៉ុន្តែខ្ញុំនៅតែអត់ទាន់ខ្លាចទេបាទតែគាត់មានអារម្មណ៍ថាប្លែកតែខ្ញុំមើលទឹកមុខទៅខ្ញុំមើលទឹកមុខហើយខ្ញុំគាត់ខ្លាចហើយគាត់ចាប់ដើមខ្លាចអញ្ចឹងកម្មវិធីក៏ខ្ញុំធ្វើរហូតដល់ចប់ណាកូកូ ចា ដល់ចប់ដល់អីខ្ញុំហៅ operator គាត់មកបើកសោឲ្យយើងចេញយើងមកផ្ទះធម្មតាដូចជាម្លងបាន3ថ្ងៃក្រោយបាទយប់ឡើងមកធ្វើយប់ឡើងមកធ្វើអត់បញ្ហាទេអត់ដែរជួបអីទេ3ថ្ងៃក្រោយខ្ញុំធ្វើកម្មវិធីថ្ងៃឡើងខ្ញុំលបាក់ប្រហែលជាម៉ោង1ថ្ងៃអញ្ចឹងខ្ញុំខ្ជិលទៅផ្ទះវាឆ្ងាយ ចា សម្រាប់ចិត្តថាឡើងទៅដេកបន្ទប់ operator នៅលើ ពេលថ្ងៃហ្នឹង ពេលថ្ងៃម៉ោង1ថ្ងៃ ចា អញ្ចឹងខ្ញុំឡើងទៅគេងនៅបន្ទប់គាត់គាត់ជជែកមួយគាត់អីចឹងទៅគាត់ក៏និយាយថាខ្ញុំទៅទៅខ្ញុំឃើញនៅលើក្បាលតនីគាត់នឹងមានកត្រៃបាទមានកត្រៃមានកបិតកូនកបិតបាទមានកូនកបិតខ្ញុំសួរថាម៉េចបានយកកបិតយកឲ្យមកដាក់ញ៉ៃញ៉ៃចឹង ហ្នឹងហើយចា ហើយរាល់ដងគេដេកបែកក្បាលទៅនោះបាទរាល់ដងគេដេកបែកក្បាលទៅនោះមិនមកដេកនៅអាកន្លែងហ្នឹងហើយកន្លែងហ្នឹងវាចំផ្លូវចូលទេទ្វារពួកគេអត់ទម្លាប់ឲ្យដេកផ្លូវចូលអញ្ចឹងទេជាទូទៅដេកបែកក្បាលទៅទៅនោះទេអញ្ចឹងក៏តាំងដេកអត់បានអឺចេះតែមានគេមកសកត់ខ្ញុំតាំងឈួតទេមានណាមកសកត់អាចេះខ្លាចយើងថាឲ្យហ្មង ចា បាទទី1ខ្ញុំខ្ញុំខ្លាចគាត់អត់ហ៊ាននៅនឹងអត់ហ៊ាននៅនឹងដោយសារតែប៉ុស្តិ៍ទំបើកថ្មីថ្មីអញ្ចឹងបើគាត់អត់ហ៊ាននៅវាបញ្ហាដល់បុគ្គលិកផ្សេងផ្សេង ហ្នឹងហើយ អត់មានអ្នកបើកសតិអារម្មណ៍ ចា ក៏និយាយថាឲ្យគាត់ថាឲ្យគាត់ខ្លាំងខ្លាំងថាបែបមិត្តភក្តិអញ្ចឹងទៅអាមឹងអញ្ចឹងទៅអញ្ចឹងទៅខ្ញុំក៏គេងមកក្បាលតដេជាមួយគាត់ហ្នឹងគេងបែរគាត់ហ្នឹង បែបបែបទៅទិសខាងណាដែរបងបងចាំបានទេ អឺដូចជាបែរទៅទិសខាងត្បូង តែ ត្បូងប៉ុន្តែចំចំចំមាត់ទ្វារដើរទៅមាត់ទ្វារមិនបើកអញ្ចឹងបន្ទប់ទឹកនៅស្ដាំដៃយើងបើកចូលបើកបើកទ្វារចូលទៅនៅជាន់លើហ្នឹងបន្ទប់ទឹកនៅស្ដាំដៃអានេះផ្លូវចូលទៅដេកបែរក្បាលទៅអញ្ចឹងហ្មងហើយខ្ញុំថាអត់អត់ដេកអញ្ចឹងទេជាទូទៅយើងគេងមកចេះគេងបែរក្បាលមកខាងនេះទេណាដល់ឥឡូវគាត់ដេកអាមុខទ្វារហ្នឹងដើរចូលទៅបើថាដើរទៅជាន់លើហ្មងបាទអញ្ចឹងគាត់ថាជាមួយគាត់គាត់ថាដេកនត់កើតអញ្ចឹងខ្ញុំក៏គេងថ្ងៃឡើងជាមួយគាត់ខ្ញុំថាអើយវាមិនដែលមានទេបើមានមែនឲ្យមកលេងអញឲ្យមកឃើញនោះ ចា ខ្ញុំក៏គេងបងប្អូនណាគេងកំពុងតែយើងដេកចិត្តលក់ចិត្តលក់លាវលាវលាវសកត់សកត់ ទម្រង់បែបណាបងសកត់ អឺការសកត់ហ្នឹងគឺយើងយើងក៏លេចទៅបែបដូចយើងឃើញសមល់ស្ទង់ហើយជាប់តែម្ដងបើអ្នកធ្លាប់ធ្លាប់ដួងវិញ្ញាណសកត់អ្នកដែលគាត់ជឿណាដែលគាត់ជឿហើយគាត់ធ្លាប់ដួងវិញ្ញាណសកត់ហ្នឹងណាបាទគឺគ្រាន់តែកលេចពឹបគ្រាន់តែឃើញព្រឹបគឺនឹងខ្លួនហ្មងធ្វើអត់ចេញទេហើយសតិសម្បញ្ញៈគិតបានទាំងអស់មិនមែនដូចនៅក្នុងយល់សពទេណា ចា យល់សពផ្សេងអាចបែបរវើរវាតែដួងវិញ្ញាណឬក៏ខ្មោចសកត់ដែលគេចំណាំហៅខ្មោចសកត់ខ្មោចសកត់នេះសតិសម្បញ្ញៈនៅទាំងអស់ខ្ញុំហ៊ាននិយាយចឹងគឺដឹងខ្លួនហ្មង ខ្ញុំដឹងខ្លួនថាហេតុអីបានខ្ញុំរើអត់រួចហើយអាចេកនៅក្បែរខ្ញុំមិត្តភក្តិខ្ញុំហ្នឹងណា ចា នៅក្បែរខ្ញុំខ្ញុំព្យាយាមថាខ្ញុំនឹងយកជង្គង់ទៅកេះគាត់ទៅប៉ះគាត់ឲ្យគាត់លឹកព្រោះខ្ញុំរើអីលែងរួចហើយអីក៏លែងរួចទាំងអស់មួយទៀតខ្ញុំគិតថាអូអឺបេះដូងបញ្ហាបេះដូងយើងយើងជឿវិទ្យាសាស្ត្រអញ្ចឹងព្យាយាមដកដង្ហើមមួយមួយសម្រួលអារម្មណ៍ខ្លួនឯង ហឹម បាទព្យាយាមដកដង្ហើមដកដង្ហើមមកឆ្អែតហើយអត់អត់រួចទេ អត់ត្រឡប់មកវិញទេ បាទអត់រួចទេអត់រួចហើយជំនាន់នោះក៏អត់មានទៅចេះសូត្រចេះស្អីស្អីដែរអត់មានអីអលិញទៅទេក៏ប្រឹងរើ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 ទៅក៏រួចរួចដឹងខ្លួនងើបងើបខ្ញុំដាស់មិត្តភក្តិខ្ញុំខ្ញុំដាស់គាត់ខ្ញុំប្រាប់ថាមិញឮគាត់អឺឮខ្ញុំនិយាយអីស្រែកអីអត់អឺយកជង្គង់ទៅកេះទៅប៉ះឲ្យអត់ ចា អញ្ចឹងគាត់ថាអត់ទេគាត់អត់ដឹងទេគាត់គាត់គេងអត់ដឹងអីទេ ហឹម អញ្ចឹងខ្ញុំខ្ញុំក៏ប្រាប់គាត់ថាដូចខ្មោចសកត់ចឹងហឹមហើយថាអឺវាថាខ្ញុំឈួតដែរវាខ្លាចបាទអញ្ចឹងខ្ញុំក៏និយាយថាឥឡូវបើសិនជាមានមែនណាឥឡូវមកឲ្យឃើញបណ្ដោយខ្ញុំនិយាយតែអង្គុយចឹងបងប្អូនឡើងអង្គុយចឹងអត់តន់អត់ឈរទេអង្គុយងើបពីពីនេះឲ្យឃើញមកមកឲ្យតបតឲ្យស្រស់ស្រស់ឃើញបណ្ដោយ ប៉ុន្តែក្នុងចិត្តនឹងខ្លាចហើយ ក្នុងចិត្តហ្នឹងមានអារម្មណ៍ថា គិតថាពិតពិតជាមានមែន បាទ ជឿជឿជាក់ថាមានមែន អឺមកសកត់ហ្នឹងគឺជឿហើយព្រោះសតិសម្បញ្ញៈនៅទាំងអស់ ចា ប៉ុន្តែរើអត់រួចហើយព្យាយាមបែបវិទ្យាសាស្ត្រសម្រួលបេះដូងខ្លួនឯងដោយយើងក្តាប់ដៃយើងយើងធ្វើសម្រួលណាដកដង្ហើមមួយមួយហ្នឹងគឺឆ្អែតហើយអត់ទេអត់រួចទេ ហឹម គឺជាការពិតអត់រួចទេបងប្អូនដែលធ្លាប់ខ្មោចសកត់ខ្ញុំថ្វាខ្ញុំថាប្រមាថមកខ្ញុំប្រមាថថាឲ្យមក ចាពេលហ្នឹងដោយ ខ្ញុំ សារអត់ជឿ ក៏គេងវិញបាទខ្ញុំ ចា ក៏គេងវិញហើយបងប្អូនខ្ញុំក៏ដាក់ខ្លួនគេងអឺចុះយើងអត់ល្ងុយដែរនោះអញ្ចឹងគេងគេងវាលាវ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 ចិត្តលក់ហ្នឹងណាគឺមានអារម្មណ៍ថាគេយកអាប្រដាប់ជូតផ្ទះមកមកអូសលើមុខចេះបាទរបៀបថាយកមកមកអូសលើមុខយើងចេះ ហឹម អឺបែបអូសអញ្ចឹងហើយមានអារម្មណ៍ថាខ្លួនឯងនឹងសើមបាទមានអារម្មណ៍ថាអាអាអាប្រដាប់ជូតទឹកនឹងសើម ចា សើមអូសលើមុខអញ្ចឹងខ្ញុំក៏ដឹងខ្លួនព្រឹបខ្ញុំបើកភ្នែកទៅណាគ្រាន់តែបើកភ្នែកនៅក្នុងកំឡុងពេលហ្នឹងព្រឹបក៏ឃើញហ្មងឃើញទស្សនភាពហ្មងប៉ុន្តែអឺកំឡុងពេលដែលយើងបើកហ្នឹងគឺអត់ច្បាស់100%ដូចយើងមើលចេះទេយើងបើកទៅបែបបែបអត់ចង់រួចទេ ចា ហើយឃើញហ្មងឃើញមនុស្សស្រីហើយចាំទស្សនភាពពណ៌អាវទស្សនភាពសក់គាត់គឺនៅ នៅ ទម្រង់ មកទល់រាល់ថ្ងៃហ្នឹង ទម្រង់មិនដែរបងបង ខ្ញុំពិព័រណ៍នេះឲ្យ ពិព័រណ៍នេះតិចចា ខ្ញុំក៏លេចទៅឃើញតែមកកាត់ខ្លួនទេបាទឃើញតែមកកាត់ខ្លួនទេខាងក្រោមគឺអត់មានទេ តែមកកណាត់ខ្លួនទេជាក្មេងស្រីអាយុល្បាក់14អ10 15 16ឆ្នាំហ្នឹង ក្មេង បាទពាក់អាវយឺតវាលកមិនមែនកបើកទេណាអាវយឺតកមូលពណ៌លឿងស្រាលបកង់បកង់ប្រផេះពណ៌លឿងណាប៉ុន្តែលឿងស្រាលអាវបកង់ណាជាមួយនឹងពណ៌ប្រផេះបាទហើយសក់កលឹងកកាត់អសក់ក្មេងស្រីស្រីស្រីកាត់កលឹងក ចា បាទគាត់តោងប្អួចបែរមុខមុខក៏អត់ឃើញដែរអត់មានឃើញមុខឃើញអីទេឃើញតែទីតម្រង់ក្មេងស្រីវ័យ14 15 16ឆ្នាំនឹងឯងហើយនៅពេលហ្នឹងគឺឲ្យដឹងថាគាត់នឹងជាអ្នកសម្អាតបន្ទប់សម្អាតផ្ទះនឹងឯង អារម្មណ៍ដូចថាគេ បាទ ឲ្យយើងដឹង ឲ្យដឹង ចា ឲ្យដឹងថាជាអ្នកសម្អាតផ្ទះនឹងអញ្ចឹងខ្ញុំក៏ឃើញបាទខ្ញុំក៏ឃើញអញ្ចឹងយើងចាប់ផ្ដើមមានអារម្មណ៍ថាភ័យយើងគិតថាវាជាវាជាវិញ្ញាណហើយវាជាខ្មោច ចា ពេលនោះយើងគិតថាជាខ្មោចហើយបានដល់ពេលយើងប្រឹងព្យាយាមទប់ខ្លួនបន្តិចទៅក៏ក៏រលឹកដឹងខ្លួនរលឹកដឹងខ្លួនខ្ញុំអត់រៀនប្រាប់មិត្តភក្តិទេ ចា ខ្ញុំរៀនប្រាប់មិត្តភក្តិថាអឺខ្ញុំឃើញអីឃើញអីទេខ្ញុំខ្លាចអ្វីដែលខ្លាចបំផុតខ្លាចគាត់អត់ហ៊ានធ្វើការ ហ្នឹងហើយ ព្រោះគាត់ជួបហើយគាត់ថាគាត់ដេកអត់បានទេគាត់រហូតដល់គាត់ដូរក្បាលតនីគាត់ទៀតរហូតដល់គាត់យកកូនកបិតកូនកត្រៃមកដាក់លើក្បាលទៀត អញ្ចឹងបើខ្ញុំនិយាយថាទស្សនភាពហ្នឹងវាកើតឡើងពេលថ្ងៃហ្នឹងគេងមួយគាត់ហ្នឹងគាត់អត់ហ៊ាននៅទេព្រោះពេលទៅនៅតែឯងម្នាក់គត់ហើយម៉ោង4ឡើងបើកហើយ4កន្លែងឡើងបើកវិទ្យុហើយអញ្ចឹងអត់ហ៊ានទេបាទអញ្ចឹងខ្ញុំក៏ដល់ម៉ោងដល់ពេលដែលត្រូវធ្វើការហ្នឹងលុបមុខលុបមាត់ឯងចុះមកវិញប៉ុន្តែអារម្មណ៍ហ្នឹងចាប់ផ្ដើមថាអូ ពិតជាមានមែន ពិតជាមានហើយ ជឿហើយចា បាទពិតជាមានហើយជឿហើយគឺជាការពិតបាទហើយអាចអាអ្វីដែលដែលយកមកដាក់លើខ្លួនយើងនេះធម្មតាមនុស្សយើងកាលណាតង់ដេកលក់ប៉ុណ្ណាក៏ដោយនៅពេលដែលគេយកអា របស់សើមយកមកជូតពីមុខយើងដឹងខ្លួនដោយសារអាហ្នឹង ចា បាទដឹងខ្លួនដោយសារគេពុបពាក់មកជាប់តែម្ដងគឺនៅស្ងៀមហើយគឺមើលទស្សនភាពគាត់នៅប្អួចហ្នឹងមកបាទអញ្ចឹងអានេះគឺជារឿងទី1ដែលខ្ញុំចាប់ផ្ដើមថាវិញ្ញាណមានដែរ វិញ្ញាណពិតជាអញនិយាយថារឿងមួយនេះគឺបងបានជួបមិនមែនជាលើកទី1ទេប៉ុន្តែមានន័យថា ទី1ទេ ជារឿងមួយដែលធ្វើឲ្យបងដិតជាប់អារម្មណ៍និងជឿជាក់ថាវិញ្ញាណពិតជាមានមែនលើលើលោកលៀងនេះ ប្រកាសពិតជាមាន100%បាទសម្រាប់បងប្អូនដែលគាត់អត់ជឿជាការយល់ដឹងយល់ឃើញរបស់បងប្អូនមួយប៉ែកយើងមិនអាចទៅបង្ខំបានទេប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំជឿថាដួងវិញ្ញាណគឺមានព្រោះទី1គាត់មកលេងតាំងពីសម្រាប់ជើងនោះគឺច្បាស់នៅនឹងតិចបើកទ្វារចូលស្ទូឌីយោច្បាស់ណាស់គឺមនុស្សបើកចូលមកគឺយើងដឹងណាសម្រាប់មនុស្សសម្រាប់អ្នកបើកមិនមែនជាការរបូតទ្វារទេហើយទ្វារហ្នឹងក៏អត់មានត្រូវអីរបូតដែរព្រោះស្ទូឌីយោបិទកឹបចិត្តល្អ ចាស្ទូឌីយោយើងអាចឲ្យសំឡេងក្ដុងក្ដាំងឬក៏នេះទេគឺយើងត្រូវការភាពចិត្តដើម្បីឲ្យសំឡេងយើងនៅក្នុងការផ្សាយហ្នឹងគឺខ្ទរល្អ ឥឡូវបើយើងនៅក្នុងពេលហ្នឹងណាបើសិនជាករណីថាទ្វារហ្នឹងវារបូតកលឹះខ្លួនឯងចុះពេលដែលខ្ញុំរត់ដេញជាមួយនឹងសំឡេងឡើងទៅជាន់លើនោះអាហ្នឹងជារឿងដែលពិតប្រាកដសម្រាប់ជើងមនុស្សរត់ឡើងពុបពុបនៅក្នុងផ្ទះមួយដែលបិទជិតហ្នឹងគឺច្បាស់ជាងអ្វីទាំងអស់ប៉ុន្តែអត់ឃើញជារូបភាពទេពេលនោះអញ្ចឹងវាជារឿងទី1ហើយវាជាហេតុភេទទី1ហើយហើយរឿងទី2ហ្នឹងគឺច្បាស់បំផុតគឺយករបស់ជូតផ្ទះហើយរបស់ជូតផ្ទះនេះអ្នកដែលគាត់ជឿទៅលើជំនឿអរូបីអ្នកដែលគាត់ធ្លាប់ជួបបើសិនគេមកលេងយើងឲ្យយើងដឹងថាជាអីគឺដឹងនឹងបើគេមកឲ្យដឹងជាធូបផ្សែងធូបឈួលតែម្ដងបើគេមកឲ្យដឹងជាក្លិនទឹកអប់ម្នាក់នឹងធ្លាប់ប្រើក្លិនទឹកអប់នឹងមកបើគេមកឲ្យដឹងថានេះរបស់ហ្នឹងជារបស់ជូតផ្ទះឲ្យអារម្មណ៍យើងដឹងមកថាហេតុអីបានជាខ្ញុំមិនគិតថាវាជាកសែង ចា វាជាអាវអត់ទេអារម្មណ៍របស់ជូតផ្ទះយកមកអូសលើខ្លួនបាទខ្ញុំព្រឺសបល់បងប្អូន ខ្ញុំព្រឺសបល់ដែរ បាទនិយាយរឿងនេះខ្ញុំព្រឺសបល់ព្រោះវាជារឿងពិតដែលកើតឡើងមកលើខ្លួនឯង ចា បាទអញ្ចឹងសាច់រឿងទី1គឺប៉ុណ្ណឹងនេះខ្ញុំចាប់ផ្ដើមជឿអាចនិយាយបានថាស្ទើរតែ100%ហើយប៉ុន្តែនៅមានសាច់រឿងបន្តទៀតដែលធ្វើឲ្យវាគ្រប់100%ពេញតែម្ដងថាវិញ្ញាណពិតជាមានមែនបាទ អរគុណប្រិមត្តទូទស្សនិកជនអញ្ចឹងទោះបីជាមានរឿងជាច្រើនដែលអាចជឿថា100%ប៉ុន្តែរឿងនេះចូលដល់70%ហើយដែលបញ្ជាក់ច្បាស់ហើយតែគ្រាន់តែថារឿងដែលបងជួបបន្តបន្តទៀតហ្នឹងគឺឆ្លោះបញ្ចាំងទៅកាន់ប្រិមត្តចាក៏ដូចជាជម្រាបទៅកាន់ប្រិមត្តថារឿងវិញ្ញាណក៏ដូចជាអរូបនេះពិតជាមានមែននៅក្នុង លោកយើង នេះចាអរគុណច្រើនប្រិមត្តទូទស្សនិកជននៅក្នុងកម្មវិធីចង្គៀងរាត្រីចាដែលនេះគឺជាភាគទី1ដែលនាងខ្ញុំនឹងបងលីហើយបងលីក៏បានចូលរួមចែករំលែកផ្ទាល់ចាជាមួយនឹងរឿងដែលបានជួបផ្ទាល់ហើយក៏ដិតជាប់នៅក្នុងអារម្មណ៍របស់គាត់ផងដែរសម្រាប់ប្រិមត្តនិងទស្សនិកជនដែលបានជួបផ្ទាល់ដូចគ្នាលោកអ្នកអាចអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងបានផងដែរអាច comment ឬក៏បងប្អូនអាចឆាតចូលទៅក្នុងប្រអប់សាររបស់យើងបានចាអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានទស្សនានៅក្នុងកម្មវិធីកុំភ្លេចជួយ like ចាក៏ដូចជា comment និង share នៅក្នុងវីដេអូរបស់យើងផងចាជួបគ្នាជាបន្តនៅក្នុងភាគ2នៃសប្តាហ៍ក្រោយផងដែរគណៈពេលនេះយើងខ្ញុំទាំងពីរនាក់ក៏សូមអរគុណនិងសូមគោរពលា